ឥឡូវនេះខ្ញុំឃើញមានប្រសងមានអីប្រហែលជាគាត់អញ្ជើញប្រសងលោកមកដើម្បីធ្វើពិធីហើយយើងអត់ដឹងថាគាត់ធ្វើកិច្ចធ្វើអីតាមក្បួនខ្នាតឬតាមប្រពៃណីអញ្ចឹងខ្ញុំអត់ហ៊ាននិយាយទេអញ្ចឹងបច្ចុប្បន្នតែគុណលោកនិមន្តមកហើយយ៉ាងណាមិញយើងនឹងចាំតាមដាននៅពេលបន្តិចទៀតនេះបងប្អូនគ្នាខ្ញុំនៅបរិຫານយូរបន្តិចដើម្បីប្រិញ្ញាបត្របានឃើញហើយខ្ញុំនឹងបញ្ចប់នៅការផ្សាយបន្តតាមក្រោយបងឆ្លងណល់ចប់បានហើយចប់បានហើយនេះបានហើយបងបាទអនុញ្ញាតគ្រប់នឹងជំរាបសួរទៅប្រិយមិត្តទស្សនិកជនជាទីគោរពនៅជាទីមេត្រីគណៈពេលនេះដែរខ្ញុំបាទរតរៀងសី CNC កំពុងមានវត្តមាននៅតាមបណ្ដោយផ្លូវ OCIC ស្ថិតក្នុងមូលដ្ឋាននៃសកាត់ប្រិយតសេខណ្ឌជ្រោយចង្វារាជធានីភ្នំពេញប្រិយមិត្តឃើញថាអំបាញ់មិញនេះខ្ញុំបង្ហាញនឹងគឺជាក្រុមគ្រួសាររបស់សត្វស្ត្រីម្នាក់ដែលគាត់បានជួបគ្រោះថ្នាក់ចរាចរណ៍នៅលើផ្លូវ OCIC ហ្នឹងក្រោយពីគាត់បានបដើរចៅហើយដើរឆ្លងផ្លូវហើយស្រាប់តែត្រូវបានរថយន្តបើកមកបុកបណ្ដាលឲ្យស្លាប់នៅនឹងកន្លែងហើយការស្លាប់នេះគឺគាត់ខ្ទាតឆ្ងាយមែនទែនបើតាមការបញ្ជាក់ពីជីវពរគាត់ឆ្លងផ្លូវហ្នឹងគឺឆ្ងាយតែពេលគាត់ឆ្លងផ្លូវហ្នឹងគឺឡានបុកមកគឺឡានក៏បើកមកលឿនហើយបើតាមការបញ្ជាក់ពីជីវពរគេថាឡានហ្នឹងគឺនេះបាទរថយន្តដែលបកកហ្នឹងគឺម៉ាក Ford Ranger ពណ៌សមួយគ្រឿងដែលមានដាក់ស្លាកលេខយើងឃើញថារថយន្ត Ford Ranger នេះមានក្រុមហ៊ុនមកគឺដាក់ស្លាកក្រុមហ៊ុនបណ្ណានីហើយគាត់បានបើកបរនៅតាមបណ្ដោយផ្លូវគាត់ធម្មតាហ្នឹងជាទូទៅគឺផ្លូវនេះគឺរថយន្តគាត់បើកបរធម្មតាមិនមានអីជាបញ្ហាតែអ្វីដែលជាក់ស្ដែងគឺរថយន្តគាត់បើករៀងលឿនហើយស្របពេលដែលមនុស្សគាត់បើកឆ្លងណោះអូឡាននោះអត់បាទចឹងនេះបាទគឺគាត់អត់បន្ថយទេមកលឿនណាបាទអង្វាយមិញនេះអត់ចង់ប្រអងទៀតអញ្ញាតខ្ញុំរៀបរាប់អំពីសាច់រឿងបន្តិចបើយោងតាមការបញ្ជាក់ពីប្រជាពលរដ្ឋដែលនៅកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុស្ត្រីដែលបានស្លាប់ហ្នឹងគឺគាត់ជាអ្នកលក់ដូរប្រភេទអ្នកលក់បាយឆាលក់មីឆាលក់បាសលក់ដូរដូចបងបងក៏លក់ដូរអញ្ចឹងណាប្រិយមិត្តទស្សនិកជនគឺគាត់លក់ដូរនៅខាងចុងផ្លូវហើយគាត់ក៏បាននាំចៅដើរឆ្លងផ្លូវថាកូនម្ដងមិនដឹងគាត់យកទៅណាទេណាប្រហែលជាយកចៅទៅឲ្យកូន
គាត់មើលឬមួយក៏យ៉ាងណាក៏ខ្ញុំមិនច្បាស់ដែរតែតាមការបញ្ជាក់គេថានាំចៅដើរឆ្លងផ្លូវក៏ស្រាប់តែពេលដែលឆ្លងហ្នឹងត្រូវបានរថយន្ត Ford Ranger មួយគ្រឿងក៏មកក្នុងល្បឿនលឿនចាប់ហ្វ្រាំងមិនទាន់ក៏បុកបណ្ដាលឲ្យខ្ទាតជាច្រើនម៉ែត្ររហូតទៅដល់ស្លាប់នៅចំណុចកន្លែងនោះដែលខ្ញុំដាក់ដៃបាំងហ្នឹងគាត់ត្រូវបានស្លាប់ហើយឈាមនៅជាប់ខ្លួនហ្នឹងតែម្ដងហើយក្រុមគ្រួសារនោះមកឲ្យនោះយំតើតោះយំទួញសោកនៅខាងនោះហើយបញ្ជាក់រថយន្តដែលបង្កក៏ដូចជារថយន្តដែលបាត់បើកមកបុកស្ត្រីដែលគាត់របួសរហូតដល់ស្លាប់ហ្នឹងគឺរថយន្តគឺម៉ាក Ford Ranger ពណ៌សដែលជាប្រភេទ Ranger Wild Truck ហើយមានស្លាកលេខភ្នំពេញ2AV 30និង81រថយន្តនេះគឺបានបើកបងនៅក្នុងល្បឿនលឿនមកតាមការបញ្ជាក់ពីពលរដ្ឋគឺលឿនបើសិនជាគាត់អត់លឿនក៏គាត់អាចចាប់ហ្វ្រាំងតរដែរបើទោះបីជាគេឆ្លងណោតអីខ្ញុំដាក់បាំងបន្ទាប់មកទៀតពេលដែលបុករួចហ្នឹងគឺខ្ទាតបាទគឺខ្ទាតមនុស្សឡើងម្ដងហ្នឹងតែម្ដងហើយក៏ត្រូវបានស្លាប់នៅហ្នឹងតែម្ដងនេះគឺជារឿងមួយយ៉ាងអណាធម៌មែនទែនហើយក៏សូមចូលរួមដែរទុកដល់ក្រុមគ្រួសារនៃសពបើតាមការបញ្ជាក់ដូចជាមានចៅមួយទៀតតែគាត់បដាចៅហើយចៅត្រូវបានទៅមន្ទីរពេទ្យបើតាមការបញ្ជាក់អត់ទៅបងគាត់បដាចៅមួយទៀតទៅបងចៅត្រូវបាត់ហើយបងទៅពេទ្យបាត់ហើយបងមិនយល់បងស្ថានភាពរ៉ែនឯងសំដៅមកគុំគាត់រ៉ែនគាត់អោបចៅគាត់អោបចៅគាត់រ៉ែនអត់ដាក់ទីតាមិនដាក់អីសរ៉ែនអណ្ដាតាប្រិមត្តជនមិនគួរណាសោះមកគាត់គាត់តែឆ្លងញោមចៅយកចៅឆ្លងផ្លូវមកក៏ស្រាប់តែត្រូវបានរថយន្តបុកស្លាប់តែម្ដងនឹងដោយបញ្ជាក់អញ្ចឹងយើងអត់ទានបន្ទោសមិនថាអីទេតែផ្លូវនេះគឺបើនិយាយចំគឺយើងឃើញប្រជាពលរដ្ឋគាត់ដើរចរាចរច្រើនហ្នឹងហើយយើងឃើញមានស្លាកបថយល្បឿននៅខាងមុខមួយទៀតបាទស្លាកហ្នឹងគឺនៅម្ដុំហ្នឹងគឺគេចង់ឲ្យយើងបថយល្បឿនព្រោះដោយសារតែផ្លូវនេះមានអ្នកនៅម្ដុំហ្នឹងច្រើនហើយក៏គេលក់ដូរនៅហ្នឹងច្រើនហើយរថយន្តគាត់បើកមករៀងលឿនដែរបើខ្សែគាត់យើងយឺតគួរសមហ្មងទៅអាចនឹងបថយល្បឿនទាន់ពេលវេលាប៉ុន្តែយ៉ាងណាបាក់អ៊ំស្រីខ្ញុំនិយាយថាអ៊ំទៅព្រោះគាត់ត្រូវបានចែកឋានបាត់ទៅហើយហើយចំណាយឲ្យចៅហ្នឹងត្រូវបានខ្ទាតមកលើផ្លូវដូចគ្នាហើយត្រូវបានបញ្ជូនទៅកម្មាធិការដើម្បីសគ្រូមិនទាន់រហូតមកដល់ពេលនេះយើងអត់ទាន់ដឹងថាតើការសគ្រូហ្នឹងឈានដល់ដំណាក់កាលណានៅឡើយនោះទេនេះគឺជាហេតុការណ៍មួយដែលកើតឡើងនៅលើផ្លូវ OCIC ដែលស្ថិតនៅក្នុងមូលដ្ឋាននៃសង្កាត់ព្រៃចសេកខណ្ឌជ្រោយចង្វាររាជធានីភ្នំពេញដែលស្ថិតនៅក្បែរនឹងរង្វង់មូលនីមឆាឬមកយើងនិយាយថាខាងជើងរង្វង់មូលនីមឆាហើយនេះបាទយើងឃើញឯក្រុមគ្រួសារគាត់បានមកដល់អស់ហើយតែបាយមិញគឺយំខ្លាំងមែនទែនប៉ុន្តែឥឡូវនេះគាត់រៀងស្ងប់ចិត្តខ្លះប៉ុន្តែមិនមែនថាស្ងប់អីគេគឺគាត់រងាប់ចិត្តខ្លះដើម្បីជជែកជាមួយសមាជិកជុំវិញការយកសពយកទៅធ្វើបន់តាមប្រពៃណីដោយរបៀបណានិងធ្វើយ៉ាងម៉េចខ្លះហើយចំណែកឯចៅស្រីខាងលើហ្នឹងយើងអត់ដឹងថាតើបច្ចុប្បន្នហ្នឹងគាត់សគ្រូមិនទាន់ហ្នឹងស្ថិតនៅក្នុងស្ថានភាពបែបណាដល់ឲ្យនោះទេនេះគឺជាហេតុការណ៍មួយដែលគួរឲ្យសោកស្ដាយសម្រាប់ក្រុមគ្រួសាររបស់សពស្ត្រីខាងលើដែលបានឆ្លងផ្លូវហើយស្រាប់តែត្រូវបានរថយន្តបើកបុកហើយរថយន្តបើកបុកយើងអាចមើលបាននេះបុកមនុស្សប្រិយមិត្តទស្សនិកជនដែលយើងអាចមើលនៅទំហំនៃការបុកមនុស្សនេះគឺខ្លាំងប៉ុណ្ណាបាទនេះឡើងកពិតក្បាលតែម្ដងបើក្បាលរថយន្តប្រពន្ធហ្នឹងឯងនៅអូនៅកថាកថាបុកទៅណាណាបុកពីណាអូនបុកពីណាបងមកក្រហមឆ្ងាយមែនបុកឡោដល់នឹង8ខ្លោងដល់នេះខ្ញុំស្វាបុកនេះចិត្តនេះតើ30 30ម៉ែត្រណាក្មួយខ្ញុំសំដែងហើយមួយខ្ញុំយកទៅប៉ែលោកពីងមិនអូយដល់អីទៅដល់អីដំបងគាត់មិនអូនមិនដល់ងាក់នឹងអូនអូនខ្ញុំអត់ទៅមកចន្លងពេលអូនខ្ញុំចោលខ្ញុំស្លាប់ដូចតើក៏ឆោលេខនឹងមានជីមកបុកយើហ្មង
្រៅហើយវាមិនធាត់ឆ្លងមែនអោយយកតោះចន្លងតែអោយយកតាំងតែឆោ3ចៅរត់ឆ្លងបានជិះមកបុកបើឆោ3ចៅរត់ឆ្លងណារត់ឆ្លងបាទគាត់យកចៅទៅណាអូនមិនយកចៅមកកន្លែងខ្ញុំមកកន្លែងពួកខ្ញុំខ្ញុំកូនគាត់ខ្ញុំក្មួយគាត់ទៅណាមកកន្លែងខ្ញុំតែវាជិះលឿនណាស់ឡាននោះមកជិះលឿនតែខ្ញុំគួយខ្ញុំគួយតបតែខ្ញុំអត់បានអមខ្ញុំទេទៅទៅខ្ញុំរត់ចុះទៅក្មួយយកបានអូយពេញបីចៅដល់ខ្ញុំឆ្លងមកអូដល់គាត់តែបើតើជិះឡើងទៅបងទួខាងនោះកន្លែងគាត់ស្រាប់ហើយថាគាត់ឈរឡើងបងតែបើគាត់ឈរមិនមែនឈរឡើងនេះទេមិនឈរឡើងស្លាំងទេគាត់ឈរបងគាត់ឈរឡើងខាងនេះគាត់ឈរថាគាត់ស្ដាយបងឯងចឹងចោះបាទកន្លែងនេះចោះគាត់ឈរនៅកន្លែងនោះអស់ហើយគាត់ក៏ហោមគាត់ក៏ហោមមកណាកន្លែងគាត់ភ្លើងសុកហោមអាភ្លើងគាត់ភ្លើងភ្លើងតែគាត់ហោមនឹងចុងតាមគាត់មិនដល់នេះវាដល់គេហេមមកគាត់អូមមកគាត់មកគាត់ពីគេបន្តហើយពេលឡានជាប់ត្រាស់នៅរូបតែខ្ញុំរត់មកនេះខ្លួនខ្ញុំអើកអូមកយល់យល់បាទតែអូនលើឆ្លងដល់នេះមនុស្សនេះអូយតែបងបាច់យើងឯងពីចូលមកតាន់ម្ចាស់ឡាននេះពូហ៎តាន់ម្ចាស់ឡានលឿនណាស់បងខ្ញុំអត់ឃើញម្ចាស់ឡានតែខ្ញុំរត់មកខ្ញុំមួយខ្ញុំអត់គាត់សមុំសួរមួយមួយអូននេះខ្លាចគាត់ស្លាប់ខ្ញុំអត់ហ៊ានសួរច្រើនទេគាត់ខ្ញុំចង់ដឹងសាច់រឿងបន្តិចព្រោះប្រិមត្តទូទស្សនិកជនគាត់បញ្ជាក់ឲ្យអូខ្ញុំភឺសបល់ភឺសបល់មែនទេខ្ញុំបញ្ជាក់តិចបុកនេះមិនមែនបុកនៅនឹងណាប្រិមត្តទូទស្សនិកជនមិនសពដែលគាត់ស្លាប់ធ្លាក់នៅកន្លែងនេះគឺជាកន្លែងដែលធ្លាក់បាទហើយជាកន្លែងដែលបុកគឺគាត់បុកនៅបកគោលអធិស្ឋានគឺបកគោលភ្លើងបំភ្លឺផ្លូវពណ៌ក្រហមតែគាត់និយាយថាពណ៌ក្រហមគឺនៅចុងរបស់កន្លែងឆ្លងផ្លូវខាងនោះពួកគាត់លក់ដូរនោះក៏លក់នៅខាងនោះគាត់លក់ដូរនៅខាងនោះទេហើយបុកនៅកន្លែងអំពូលភ្លើងមកភ្លឺផ្លូវពោះហមខាងនោះបាទអញ្ចឹងឲ្យលឿនលឿនអញ្ចឹងគ្រោះថ្នាក់មិនឲ្យគ្រោះថ្នាក់មិញបុកហើយហ្នឹងមនុស្សគឺនៅលើឡាននឹងរហូតមកដល់ចំណុចទីតាំងដែលខ្ញុំកំពុងតែឈរហ្នឹងទើបធ្លាក់ដោយសារតឡានគាត់ចាប់ហ្វ្រាំងឬមួយក៏គាត់ជាន់ហ្វ្រាំងប្រឈប់សម្រាប់តែឈប់នៅហ្នឹងអញ្ចឹងគឺល្បឿនដែលគាត់ជិះយើងអាចស្មានតាមប្រិមត្តពិចារណាខ្ញុំអត់ហ៊ានបញ្ជាក់ទេប៉ុន្តែយើងឃើញថាក្រុមគ្រួសាររបស់គាត់បងអូនស្រីដែលគាត់ថាជាក្មួយរបស់អ៊ំស្រីម្បាញ់មិញហ្នឹងគាត់បញ្ជាក់ឲ្យថាសពអ៊ំស្រីនេះនេះនៅលើឡានបែកកញ្ចក់នៅប្រិមត្តបានឃើញឯកញ្ចក់បែកកន្លែងកប៉ិតយើងមើលទៅកម្លាំងបុកប៉ុណ្ណាដល់ថ្នាក់មនុស្សអាចធ្វើឲ្យឡានកប៉ិតប៉ុណ្ណឹងបាទរថយន្តកប៉ិតប៉ុណ្ណឹងអញ្ចឹងការបុកនេះគឺទំហំនៃការបុកគឺខ្លាំងមែនទែនមកតាមការបញ្ជាក់រហូតដល់ពីភ្លើងស្ទប់នោះមកឈប់តលាក់មនុស្សមកឈប់ឲ្យបានមនុស្សធ្លាក់មកដល់កន្លែងនេះបាទយើងឃើញថាក្រុមគ្រួសារគឺគាត់បបបាក់ទទួលយកបានហើយបងអូនស្រីអំបាញ់មិញគាត់បញ្ជាក់ឲ្យថាគាត់មិនគួរឲ្យជឿឲ្យគាត់នៅតាមមិនអាចទទួលយកបាននៃការស្លាប់របស់អូនស្រីខាងលើលឿនពេកពីប៉ិតជាលឿនពេកតែគាត់មិនទាន់ទៅបានឆ្លងថ្នល់ហ្នឹងបានគាត់ឈរប្រវែងនេះឈរប្រវែងខ្ញុំឈរទៅខ្ញុំហ្នឹងបានឲ្យគោម្ដងគាត់ចង់ឆ្លងថ្នល់ដើម្បីយកចៅនេះហើយយកមកឲ្យនេះបងអូនស្រីគាត់លក់ដូរនៅខាងនេះអញ្ចឹងគ្រួសារគាត់លក់ដូរនៅសងខាងផ្លូវឥឡូវនេះយើងឃើញថាមានប្រសងមានអីគាត់មកនិមន្តអីប្រហែលជាអាចនឹងមកយើងអាចថាតាមប្របីនេះយើងថាធ្វើបន់តាមប្របីនេះបើនៅតាមទីតាំងផ្សេងផ្សេងនៅពេលដែលសពមានស្លាប់នៅលើផ្លូវអញ្ចឹងគឺមានការអុជធូបឬបួងសួងដើម្បីយកព្រលឹងដើម្បីឲ្យគាត់មកតាមអញ្ចឹងអញ្ចឹងឥឡូវនេះយើងឃើញមានប្រសងមានអីប្រហែលជាគាត់អញ្ជើញប្រសងលោកមកដើម្បីធ្វើពិធីហើយយើងអត់ដឹងថាគាត់ធ្វើកិច្ចធ្វើអីតាមក្បួនខ្នាតឬតាមប្របីនេះអញ្ចឹងខ្ញុំអត់ហ៊ាននិយាយទេអញ្ចឹងបច្ចុប្បន្នតែគុណលោកនិមន្តមកហើយហើយយ៉ាងណាមិញយើងនឹងចាំតាមដាននៅពេលបន្តិចទៀតនេះបងប្អូនគ្នាខ្ញុំនឹងបង្ហាញយូរបន្តិចដើម្បីប្រិយមិត្តបានឃើញហើយខ្ញុំនឹងបញ្ចប់នៅការផ្សាយបន្តតាមក្រោយ